យូថាឯងជាអតីតទាហានជាទាហានប្រភេទណាដែរធ្លាប់មានស្នាដៃអ្វីយូរពេកហើយភ្លេចបាត់ហើយសូម្បីតែប្រវត្តិខ្លួនឯងក៏និយាយមិនច្បាស់អ្វីមកការពីលោកស្រីយេពឹងលើភ្នែកពឹងលើដៃមកសាកពី3ក្បាច់មើលឲ្យខ្ញុំមើលបន្តិចមើលថាឯងមានសមត្ថភាពឈប់បាយលោកស្រីយេមេក្រុមចៅលោកស្រីយេបានផ្ដាំហើយខ្ញុំកំពុងពិនិត្យជំនួសគាត់មិនក៏មិនហ៊ានរបួសចាស់ជង្គង់ឆ្វេងយ៉ាងហោច3ឆ្នាំស្មាខាងស្ដាំធ្លាប់របូតថ្មីនេះប្រឹងប្រែងកម្លាំងខ្លាំងពេកសាច់ដុំចាប់ដើមទ្រុឌទ្រោមហើយមេក្រុមចៅពិតជាមានរបួសស្មាស្ដាំមែនរឿងនេះមិនសូវមានអ្នកដឹងទេអញសើប្រវត្តិខ្ញុំឬគ្រាន់តែមើលចំហច្រែងក៏មើលធ្លុះដែរកុំមកធ្វើជាគ្រូទីនៅទីនេះប្រយ័ត្នបើនៅតែប្រឹងចេញកម្លាំងទៀតដៃស្ដាំឯងនឹងពិការហើយលោកឈីខ្ញុំចាញ់ហើយមេក្រុមចៅសុកចិត្តចុះចាញ់តែមួយក្បាច់ទេតែមួយក្បាច់ប៉ុណ្ណោះទៅថ្ងៃមុខការពីសុខភាពលោកស្រីយាយខ្ញុំស្ដាប់តាមការចាត់ចែងរបស់ផ្ដេសផ្ដាស់ទៀតអីចាំខ្ញុំសរសេរវិធីព្យាបាលឲ្យឯងអរគុណច្រើនលោកឈីតោះទៅណាលោកស្រីយាប្រជុំអ្នកធ្វើការដោយយើងហាមយឺតលោកប្រធានយន់ប្រាក់នៅសល់នៃទំនិញបាច់មុនសប្តាហ៍ក្រោយនឹងទូទាត់រួចកិច្ចសន្យាបន្តនឹងអនុវត្តតាមតម្លៃដើមក្រុមហ៊ុនយាយមិនជំពាក់ជំពិនទេលោកស្រីយានិយាយអញ្ចឹងមែនហើយតែពេលនេះក្រុមហ៊ុនយាយទើបតែប្រមាថត្រកូលហ៊ានស្ថានភាពហិរញ្ញវត្ថុអ្នកណាក៏ដឹងដែររឿងត្រកូលហ៊ានបានដោះស្រាយរួចរាល់ហើយខ្សែស្រឡាយនៅពីក្រោយត្រកូលហ៊ាននៅតែខ្ញុំដឹងដោយរបៀបណាថាស្អែកនេះក្រុមហ៊ុនយាយមានរឿងតម្លៃត្រូវបន្ថែម 30% ហើយប្រាក់ទូទាត់ត្រូវបញ្ចប់នៅថ្ងៃនេះបើមិនអញ្ចឹងទេការសហការលោកប្រធានយន់នេះជាការជិះជាន់ជំរិតទីផ្សារចំនួនគេនិយាយពីហានិភ័យប៉ុន្តែក៏មិនមែនថានិយាយគ្នាមិនបានដែរចង់និយាយគ្នាយ៉ាងម៉េចយប់នេះខ្ញុំបានកក់បន្ទប់ VIP នៅក្លឹបយន្តហៃលោកស្រីយាផ្ដល់កិត្តិយសញ៉ាំបាយផឹកស្រាពីរបីកែវជាមួយខ្ញុំឯកិច្ចសន្យាអាចសន្សំនិយាយគ្នាបានលោកប្រធានយន់សូមលោកមានការគួរសមផងលោកស្រីយាខ្ញុំកំពុងផ្ដល់ឱកាសឲ្យអ្នកទេលោកប្រធានយន់មែនទេឯងជាអ្នកណាអ្នកបើកបរហេបើជាអ្នកបើកបរឈរឲ្យស្ងៀមទៅទីនេះគ្មានវេនឯងនិយាយទេទីនេះជាក្រុមហ៊ុនយាយអ្នកណាអនុញ្ញាតឲ្យពួកឯងចូលមកចេញទៅលោកម្ចាស់9ធ្វើការដល់វេនឯងមកចាត់ចែងមនុស្សកំដរផឹកស្រាពួកឯងចង់ធ្វើអ្វីលោកស្រីយាអ្នកប្រុសហ៊ានបានប្រាប់ថាត្រកូលយារបស់អ្នកជំពាក់ការបកស្រាយពីគាត់ខ្ញុំមិនជំពាក់ហានជឿលេងអ្វីទាំងអស់លោកម្ចាស់9មិនខ្វល់រឿងទាំងនេះទេលោកម្ចាស់9ស្គាល់តែលុយសង100លានឲ្យគាត់បើគ្មានលុយសងក៏បានដែរលោកម្ចាស់9ថាយប់នេះអ្នកត្រូវទៅកំដរផឹកស្រាសុំទោសដោយផ្ទាល់ឯងចង់ងាប់ឬស្អីគេចង់ប្រកួតកូននឹងទីនេះជាក្រុមហ៊ុនមិនមែនជាកន្លែងឲ្យពួកឯងមកចល័តទេឈីងស៊ូឲ្យគិតយកហើយកុំប្រហើនបើមិនសង100លានគឺត្រូវទៅផឹកស្រាកំដរលោកម្ចាស់9នៅយប់នេះហេនិយាយពាក្យមិញនេះម្ដងទៀតមើលឯងជាអ្នកណាពួកគេជាអ្នកកំដរផឹកស្រាទេខ្ញុំប្រាប់ឲ្យឯងនិយាយពាក្យមិញនេះម្ដងទៀតខ្ញុំថាបើមិនសង100លានគឺលោកស្រីយាត្រូវទៅកំដរផឹកស្រាយប់នេះដោយផ្ទាល់ឈប់សិនបើវីខូចខាតរបស់ប្រជុំត្រូវកាត់ប្រាក់ខែទេហាអញនៅគិតពីប្រាក់ខែទៀតរកយកក្នុងកាត់សងខូចខាតទៅអញ្ចឹងល្អហើយឥឡូវនេះឯងអាចបិទមាត់បានហើយអញត្រឹមជាអ្នកបើកបរមកធ្វើខ្លាំងដាក់អ្នកណាលោកម្ចាស់9ប្រាប់ហើយថ្ងៃនេះបើមិនសង100លានគឺលោកស្រីយាទៅជាមួយពួកយើងអំបានខ្ញុំបានដល់ឱកាសឲ្យឯងហើយដល់ឱកាសឲ្យខ្ញុំឯងជាស្អីគេហាអាអ្នកបើកបរពឹងស្រីចិញ្ចឹមពិតជាស្មានថាខ្លួនឯងជាអ្នកខ្លាំងមែនអាល្អិតបើដឹងខ្លួនចេញឲ្យឆ្ងាយទៅកុំមកពន្យាពេលពួកយើងអញ្ជើញលោកស្រីយាទៅផឹកស្រាខ្ញុំមិនទៅជាមួយពួកឯងទេលោកស្រីយារឿងនេះមិនតាមចិត្តអ្នកទេឯងហ៊ានលោកឈីទុកឲ្យខ្ញុំធ្វើពីស្អីកុំតិចវាឲ្យខ្ញុំចូលព្រមគ្នាវាយវាទាំងអស់គ្នាឯងហ៊ានវាយមនុស្សរបស់លោកជីវផងតែទូរស័ព្ទទៅភេទជីវឯងចង់ធ្វើអីប្រាប់វាទៅថាគឺអញជាអ្នកវាយអាល្អិតឯងកុំក្អេងក្អាំងពេកបើលោកជីវមកដល់ឯងសំបីតែឱកាសលោកជង្គង់សុំទោសក៏គ្មានផងអញ្ចឹងឲ្យវាមកទៅលោកជីវមានរឿងធំហើយរឿងអីត្រូវគេវាយហើយឯងគឺភេទជីវមែនទេឯងជាអ្នកណាមនុស្សរបស់លោកស្រីយាគឺអញជាអ្នកវាយមែនទេចៅហ្វាយនីរបស់វាឯងដឹងជាអ្នកណាទេដឹងហើយនៅហ៊ានប៉ះពាល់មនុស្សរបស់អញទៀតប៉ះរួចទៅហើយតើឲ្យធ្វើម៉េចឯងចង់ងាប់របៀបណាអញរងចាំអញនៅក្រុមហូយេស៊ីល្អក្នុងរយៈពេល20នាទីអញនឹងឲ្យអញលុតជង្គង់វាចេញពីទីនេះលោកប្រធានយន់តើការសហការនៅតែបន្តនិយាយទៀតទេនិយាយប្រកាសជានិយាយហើយលោកស្រីយាមិញនេះមកពីខ្ញុំភ័ណ្ឌភាំងសោះកិច្ចសន្យាបន្តគឺយកតាមតម្លៃដើមមិនបាច់តម្លៃដើមទេពួកយើងសុខចិត្តបញ្ចុះតម្លៃជូនមួយប្រាក់នៅសល់ក៏មិនបាច់ប្រញាប់តាមផែនការដើមគាត់ជាការស្រេចលោកប្រធានយន់មិញនេះមិនមែនថាក្រុមហូយេស៊ីមានហានិភ័យធំពេកទេយកច្រឡំទេគឺយកច្រឡំទាំងអស់ហូយេហ៊ីមានលោកស្រីយានៅគ្រប់គ្រងមានអនាគតភ្លឺស្វាងណាស់មិញនេះលោកមិនបាននិយាយបែបហ្នឹងផងលោកឈិនលោកស្រីយាខ្ញុំខុសហើយខ្ញុំពិតជាខុសមែនហើយខុសត្រង់ណាគិតឲ្យច្បាស់ចាំនិយាយខ្ញុំមិនគួរកេងចំណេញពេលមានអាសន្នមិនគួររៀបចំផែនការទុច្ចរិតលើក្រុមហូយេហ៊ីហើយរឹតតែមិនគួរមើលងាយលោកស្រីយាកិច្ចសន្យាខ្ញុំចុះហត្ថលេខឥឡូវនេះតែម្ដងលក្ខខណ្ឌទាំងអស់ធ្វើតាមលោកស្រីយាទាំងអស់លោកស្រីយាសូមមេត្តាអភ័យទោសឲ្យមនុស្សតូចតាចដូចខ្ញុំផងលោកស្រីយាលោកឈិនមានរឿងធំហើយមានរឿងអីនៅខាងក្រោមមានឡានខ្មៅជាង10គ្រឿងមកដល់ភេទជីវិតនាំមនុស្សមកដោយផ្ទាល់តែម្ដងយ៉ាងហោចណាស់ក៏ជិត40-50នាក់ដែរបានបិទច្រកទ្វារក្រុមហ៊ុនចិត្តអស់ហើយភេទជីវទីនេះគឺជានិយមមិនមែនជាកន្លែងឲ្យឯងមកច្រឡំឡើយក្រុមហូយេហ៊ីបន្ទាប់ពីថ្ងៃនេះទៅកន្លែងនេះនៅតែជារបស់ត្រកូលយាយអត់ក៏មិនទាន់ដឹងដែរ
anh cứ chen chan mền tế anh cứ phê sông mền tế nơi Yun hay hiên vai menu rồi bỏ anh nè na đại ban khơi video nick xong tụm lẹ rút ca collab mà nè bay tông nục nè nâng miên sầm nang ở rục series chậm rãi miên lôi châu chi bẩn to nâng sầm rải cướp bầm nòng ông chắp cách đai khuôn anh mùi khang rút ở lục sợi dây tới chỉ mùi anhให้ชิวanh công trol hu hai peตระโกเยมันแมนจีโกนใจระบบตระโกหันเตให้อันก็มันแมนมกรอนแต่ซองสัจจุมนุอัลอันเนี่ยนุได้ลูกเสยเยรกซินเนยุนไฮมีนแต่พิพลาหันตึกมีประโยชน์เตจบเตอร์เปิงเลยไอ้เปิงเลิมนุโดยอันจีจวนกิบสังกัดเตียงจงเยฮีขมิ้นขนมบังไอพวกเนี่ยมีนอำนาจเนยุนไฮจ้องเล็บระบาดเนี่ยวิกรอนแต่จีการชับรีวิวแต่ไม่ได้คาดมันอันบ้าเอากูอันเตนี่มันจับวีวีของเตนี่มันสันทาเนื้อจมพุ่มมกอำนาจเปิดประกอบเอาไว้ถึงอ๋อคือขมิ้นลำลายสลับยี่จับเนื้อไม่ก็สระลังอันนัดวีมนุษย์โดยอันจะรัดมันเซลกัดเป็นหมันเตบนใต้อันมันกู้มกมียี่ปีอ้อยระลุยแต่งนี้เนื้อจมพุ่มมกเนียงลอยไว้บ่มบะเชิงวีมวยจมเฮียงอ่อยลูกเช่นขยมมกจุยโลกเนี่ยเนียงเยกดไว้มนุษย์รบสับเนี่ยมันเนี่ยไอ้นี่เนื้อจีเนี่ยบักบอตีหรือลูกเช่นคลังเปกหายโจปรมขณีเนี่ยนาเฮียนทอยอันกับเนี่ยนั่งลอนะชมเอาไอ้เนี่ยประหารเตยจังปริบกรองใดanh có trong xạ đài à là anh kết thạc chết bạch quân bẩn tịch bẩn tui à ta anh ăn người yun hay bàn nước nhưng bạch quân bất cả cọt mẹ chịu chết nè lục chân liên ấy xâm nỉ dây khni sru ấy lâu tớp đăng nỉ dây khni sru nẹt naประกอบบัญชีảnh mò cứ nẹt prohan chu siêu hai nâng nẹt profo cứ phố chuyên gia để tiếp tục lọt một bọt score nẹt profo đài nẹt bắn to bên tờ côn phổ bên mán năm nít là bây giờ bán khăn nát nông vung vì nhiều bọt tiếp tục lọt một yun hai hai cứ chiruke nẹt profo ban đồng ban mà xin một lời tờ cô dây hai cái nỉ dây sân ba tờ cô hiên ai đần đam tờ cô dây tờ lôi bọt nẹt profo tên sân ba tờ cô han tờ nẹt profo nâng pra tuân tuột luôn là bây giờ tờ cô hiên nâng rụt anh sắp tay chỉ côn chặt tăng rồi bọt kia bẩn nọ nhung con tay tờ tu lôi thua lọt tờ chặt kia bên tờ công passport tờ cô dây ở sau rất tay ham passport dây chỉ bắt nhung nâng nón bị nít tờ bạc kề trên tờ chụp sân lục chân miên ở vậy bằng cọp tỉ tế robot đại anh vi cầm tê trơ tè sòng robot tờ cô dây mình thọc tê song nhung song ngày lâu ní phim lục chânเพชรจูมินชุ่มระเบิดระบายนักเนื้อสำหรับพุ่งกรองเดยุนหายกรามปีกในกรอยหมอกเก็บเราให้จีมันเฮียนหมอกกันตะโกนแต่จีโกนใจรถก้ามันแหนบเนาะฟูจินเย็นมันโดยคีเตเก้มันเมนจีหินจียาวแล้วก็มันเมนจีเพชรข้างใต้น้องเก้คืออำนาจตะโกโฟหนึ่งมูนิธิบอร์เตจ้องอย่างนะโดยชนะเก้มันโดยเพชรจูเตแต่ปลาใต้กำลังใบดอกไซปัญหาจมจีละอ่อนนะย่อมก็มันเมนเจ๊แต่ปลากำลังใบได้เช่นชูนตาโลกเนเละสมรรถภาพเป็นมันตีเอาแต่กรมพลบาดประคายกรุบกรอนสมรรถภาพย่อมหนึ่งการหลังดุเพราะเส้นบาฟูจินเย็นเจงได้เหมือนเตงตะโกเยอาจหนึ่งจุกรุถมเอาแต่มีนย่อมเนอขมิ้นโนนาอาจดันดามระบอบเนียงบานลายเนี่ยโปรโฟชินชูนเอาย่อมนอมเปียมวยคลีมปรับเนี่ยโปรเกธากมปะปอตะโกเยให้รถแต่ห้ามปะปอเยจีซีกูไอจับอารมณ์ได้อาชินชุนเนี่ยนี่มันธรรมดาเตะวิกบัดกุนปูไก่นะมันโดนจีตีหินบล็อกบ้องจูธรรมดาเตะเจ๊กบัดกุนมีนประโยชน์วีไอวีฮันจียาวบานวีเพกจูบานตาวีไอวีธนีกีบานได้เตะตาวีไอวีชนะอำนาจตะปราเตะกุนเจอขังกรองเตอจับปีไงไอเตอกลมเจ๊เตียงอ้อระบอบตะโกเยเตอแต่เตียมมวินมุนกลมหนอกลุ่มรงสหการเตียงอ้อเตอปากเพลียมขยมจ้องเอาเยเจซีดังถ่าบักขมิ้นขยมโยโปรมเตตะโกเยแต่มวยไงกอดรอมันบานได้ลูกไส้ประเทียนเยมันสรูเตลูกไส้ประเทียนเยมันสรูเตมีเยมอกธนีกี้โยแฮนธนีกี้ตรงชังนั่งธนีกี้ฟ้าสร้างแต่งใบบันพญาซาปรมขณีเตรียมตีเอาตะโกเยซึ่งกลมเจมนกลมหนอใต้จุ่มนูนปนม้าใบปีบิเลียนลูกไส้ประเทียนเยขังแหนบกุดกงก็มีเรื่องได้มีเยมอกกรมพลกุดกงทงกรมพลกุดกงทงแต่งดอกปีบันเตรียมตีตัวปุ่มเตเนี่ยเป็นชกกับกุดกงเปลี่ยนเจ้าดำไหลหนบักฟีดอกปรามนิตีและเจ้าหัวไปปรามปีเพียรอยปานเนื้อใต้บรรทอแบบนิตีดอรเซียวนั่งประชมุกหนึ่งห้านิภัยลุไหลหลงก้าปั้นประมาณดมบงวันดอกประอปรามใบมวยบิเลียนโฟจินเยียนไอ้เลิกไว้ได้สำคัญบ่มพอคือเตอร์ซักเตอร์พิบใส่จังหวะกุดกงนั่งธนีโยทันเฮรังกับโทเตอร์ริบจ้องดมโฮสักระนิโยทันชับเตอร์ปีเน็ตเมื่อแหละทันดอกกำเจมุนกงแข่งไอ้ขมิ้นประยาวเตธนีกี้แต่งใบดอกกำเจกรมขณีเนี่ยกุดกงหมกเตี้ยบ่มนอนี่มันแม้นจีห้านิภัยปีในกิจกรรมธรรมดาเตผู้บ่มน้องกำเตตะโกเยแต่ดอกผู้ยังตรอมมันบานเตมันต้อนดาวจุ่มหินจงกรอยพองโนนาธาตรอมมันบานลูกไส้ประเทียนเยปรามใบบิเลียนตะโกเยเปนี่ผมเป็นมันดุเตลูกชิ้นปูไก่บัดกุนปูยังตะตูสวอปนใต้เลือกนี่มันแม้นจีเพกจูน้องมนุษย์มองจากธนีกี้อำนาจประกาศหนึ่งไส้จังหวะกุดกงเจงได้ไส้ประเทียนเยเนี่ยประโฟหินเจงได้ประกอบจีตุกเลิกถอยหายผู้ยังกู้แต่ซับและคันระบบเกมเลยระบบไอ้คือเอาขยมกราบบาสมโตโฟจินเยนจังขยมเฟอร์นี่คือดับใบกระโดดไส้ประเทียนเยตะโกเยจีกำลังเยจีมันอันเดอร์ซ่าได้สิกได้ไส้หาตัวรุ่นไส้คนจียินป้องผมพลายตะโกเยดาวเจ็ดนี่ไอ้มันพร้อมกระโดดวิธีต่างไฟจีหมกลุงลงเอาขยมตะตูยกหลักคันระบบเกมตะตูรับรงสมปีจุ่มนุตะโกเยขยมมันยกอปีปีนึงก็ยูแต่ดอโดได้ขาดชินซุเยเมื่อเตอร์กันไหลเนียงอูออกคลังนาตาโนนาอนุญาตเอาอันโจมอกเยเอเลยนี้มีนประหองปีเป็นขยมมกปีนี้ดับใบจูยิงปักประหองอย่างนุมกได้เหมือนบ้านอันเชิญเกยไฮทาตุมลีโจลูกเช่นยังจงกรอยบ้านจุกนี่หายอันประยับจริงเอาไว้แต่ขยมเกิดตีต้นรูปประกาศเหมือนรงจำโนนาได้รงรู้เจ็ดรอมันบ้านเนี่ยบอบันเปิดจิตเตอร์เป็นเต็งประหองจริงยานเยอีมันเมนจีรงรูปต้นดับวันเลียนขนมเปแต่หมูจูเยอีซ่อมบ่มโนธนีกีเพื่อเอาไส้จังหวะกุศลสลายที่คนลังเป็นดับวันเลียนลูกเซเยเอาเลียนแบบขั้นตีมวยเล้งยักจีมวยเชนชวนที่ปีประกอบเพียคนใส่ซับเพียโรยในเยอีเอาขยมที่ใบรีบกาจีมวยขยมโฟจินยานอันเฟอร์ริมจานอย่างนี้คือดับใบบังคอมขยมเอารีบกาจีมวยอันนึกมันแม้นจำแต่ยิงเตะคือแทนเตียงเยอีติดพองขยมตลอดหมกยนไฮเวย์คือดับใบดันดามยกระยะแต่มีดับไหลบ่มพอเยอีจีเรืองมวยเท่ายิ่งก็จีเรืองมวยได้อันโยสับไทย
ជឹងស៊ុយយេកុំនិយាយស្ដាប់ទៅអាក្រក់មើលពេកអីការជាមួយខ្ញុំមិនមែនជារឿងអាក្រក់សម្រាប់នាងទេជឹងស៊ុយយេកុំនិយាយស្ដាប់ទៅអាក្រក់មើលពេកអីការជាមួយខ្ញុំមិនមែនជារឿងអាក្រក់សម្រាប់នាងទេយ៉ាងហោចណាស់ក៏ល្អជាងតាមអ្នកបើកបរម្នាក់នោះដែរឈិនឈួនចេះតែប្រយុទ្ធតែមានប្រយោជន៍អ្វីតើអញអាចឈ្នះកម្លាំងប្រកាសបានទេកណ្ដាប់ដៃនៅចំពោះមុខខ្ញុំគឺគ្មានតម្លៃសំបីមួយកាក់និយាយចប់ហើយឬនៅ10,000លានចង់ទិញភាគហ៊ុន 40% នៃយាយថែមទាំងចង់ទិញអាពាហ៍ពិពាហ៍របស់នាងចំណងអាហាររបស់ពួកអភិជនធំធេងម្លេះអញមានន័យថាមិនស៊ីចម្លែកអាក្រក់មើលខ្លាំងណាស់ឈឹងស៊ុយយេខ្ញុំឲ្យឱកាសនាងជាលើកចុងក្រោយចុះហាត់ធ្លេខាទៅយាយនឹងរស់បើមិនចុះហាត់ធ្លេខាទេថ្ងៃស្អែកយាយនឹងខ្សែធន់ហ្វូជិនយ៉ានអញស្ដាប់ឲ្យច្បាស់ខ្ញុំនិយាយជឹងស៊ុយយេអាចខ្សែធន់បានតែខ្ញុំមិនរៀបការជាមួយឯងនៅស្ដាយក្រោយអ្វីដែលខ្ញុំស្ដាយក្រោយបំផុតគឺធ្លាប់ចាត់ទុកឯងជាមនុស្សថ្លៃថ្នូរល្អណាស់អ្នករាល់គ្នាបានរហ័យមែនទេលោកស្រីយេស៊ូឲ្យយាយខ្សែធន់ដើម្បីតែអ្នកបើកបរម្នាក់ថ្ងៃស្អែកបើយាយមិនអាចយកប្រាក់ 8,000 លានចេញទេធនាគារនឹងបង្កប់ទ្រព្យសម្បត្តិអ្នកផ្គត់ផ្គង់នឹងប្តឹងរួមគ្នាដើម្បីទារសំណងរំលោភកិច្ចសន្យាដល់ពេលនោះនាងនឹងលុតជង្គង់មកអង្វរខ្ញុំឯងសាច់ស្អែកមើលទៅឯងគិតគូរកញ្ញាបានល្អតាតែគួរឲ្យស្ដាយឯងភ្លេចកញ្ញាបញ្ជីរបស់ខ្លួនឯងប្រើមូលនិធិបរទេសធ្វើជាខែរួមកម្លាំងជាមួយពួកលោកទម្លាក់ភាគហ៊ុនយាយរួចដាក់សម្ពាធតាមរយៈខ្សែច្រវាក់គុតគំដើម្បីបង្កើតរូបភាពខ្លាំងៗថាដាច់លំហូរប្រាក់គ្រាន់តែជាការប្រកួតប្រជែងពាណិជ្ជកម្មប៉ុណ្ណោះការប្រកួតប្រជែងពាណិជ្ជកម្មឬមិនមែនបែបនេះទេជិនឈួននិយាយអីទៅមានផុសតាងទៅដល់ដៃអាញាធរគ្រប់គ្រងនឹងមានប្រយោជន៍ជាងគ្រាន់តែគំរាមឲ្យភ័យទេទីហ៊ានចូលនិវត្តន៍ដូចជាឯងយកពីទុនប្រាក់កាសស្អែកដឹងទេថាកម្លាំងពីក្រោយមូលនិធិបរទេសធំប៉ុណ្ណាហេតុនេះហើយទើបត្រូវប្រមូលប្រគៀបកំតិចឲ្យអស់តែម្ដងហ្វូជិនយ៉ានអញគិតថាអញកំពុងគៀបស៊ីយេអ៊ីឬតាមពិតចាប់តាំងពីអញចាប់ផ្ដើមធ្វើសកម្មភាពមកអញបានធ្លាក់ចូលក្នុងអន្ទាក់រួចស្រេចទៅហើយធ្វើពុតដូចមែនតែនឈឹងស៊ុយយេមើលមនុស្សដែលនាងជ្រើសរើសចោះដល់ពេលនេះហើយនៅតែចេះប្រកែកយកឈ្នះគំរាមគេទៀតឈឹងស៊ុយយេកុំខ្លាចខ្ញុំធ្លាប់ប្រាប់ហើយថាមានខ្ញុំនៅទីនេះយេអ៊ីមិនដួលរំទេបង្កប់កានីបរទេសរបស់ត្រកូលហ្វូឯងនិយាយថាម៉េចរឹបអូសនឹងបិទមូលនិធិខុសច្បាប់ទាំងអស់ក្រោមឈ្មោះហ្វូជិនយ៉ានឈិនឈួនអញហ៊ានផងឯងមិនប្រាប់ថាខ្ញុំវាប្រហារប្រកាសមិនបែកទេចឹងឲ្យឯងសូមបងប្អូនជួយ comment ពាក្យតនិងជួយចុច follow page like share និង comment ឲ្យ admin ផងដើម្បីឲ្យ admin ពេជ្រខ្មៅមានកម្លាំងចិត្តដាក់រឿងសម្រាយឲ្យជារៀងរាល់ថ្ងៃអរគុណសម្រាប់ការតាមដាននិងស្រឡាញ់ចូលចិត្ត